ជំរាបសួរសូមស្វាគមន៍មកកាន់ឆានែលYouTube របស់ខ្ញុំចាថ្ងៃនេះផងដែរខ្ញុំមកធ្វើបង្អែមត្រសក់ស្រូវហូបម្ដងបងប្អូនហើយតោះទៅមើលគ្រឿងផ្សំរបស់ខ្ញុំទាំងអស់គ្នាចាសម្រាប់គ្រឿងផ្សំរបស់ខ្ញុំមានអំបិល ហើយខាងនេះគឺខ្ញុំមានតែកើចំនួន1គីឡូហើយខាងនេះវិញគឺខ្ញុំមានត្រសក់ស្រូវមួយផ្លែបងប្អូនមួយផ្លែហ្នឹងប្រហែល2គីឡូចាហើយខ្ញុំប្រើស្លឹកតើយចំនួន2សន្លឹកចាដើម្បីដាក់ក្នុងទឹកស្ករយើងឲ្យមានក្លិនឈ្ងុយ